មិននឹកស្មានថាគីអាចផលិតឡានអគ្គិសនីដែលមាន option ទំនើបហើយតម្លៃសមរម្យបែបនេះសោះជាសួរខ្ញុំបាទសេឡុងស្វាគមន៍មកកាន់វីដេអូថ្មីអញ្ចឹងនេះគឺជាឡាន SUV អគ្គិសនីថ្មីពីក្រុមហ៊ុន Kia model របស់វាគឺ Kia EV5 ដែលទើបតែនាំចូលមកដល់ទីផ្សារប្រទេសកម្ពុជាដោយ showroom number 1 EV ហើយខាងក្រោយក្នុងខ្ញុំនេះគឺវាមាន2 model ដោយពណ៌សនេះគឺជា model 530 lens ហើយខាងស្ដាំដៃខ្ញុំនេះគឺជា model 720 well អញ្ចឹងពាក់ព័ន្ធជាមួយនឹង range របស់វាក៏ខុសគ្នាទៅតាម option ដែរអញ្ចឹងពាក់ព័ន្ធជាមួយនឹង530 lens នេះសាកភ្លើងមកពេញគឺយើងអាចជីកបានចម្ងាយ530 km ហើយ770 well នេះសាកភ្លើងមកពេញគឺយើងអាចជីកបានចម្ងាយ720 km ហើយតម្លៃរបស់វាគឺចាប់ពីខ្ទង់ $30,000 ជាងប៉ុណ្ណោះអូខេអញ្ចឹងបើយើងនិយាយពីការរចនាទៅលើរូបរាងផ្នែកខាងក្រៅរបស់វាមើលមកគឺហាប់ណែនហើយខ្ញុំពេញចិត្តខ្លាំងមែនទែនជាមួយនឹងការរចនានេះអញ្ចឹងនេះជាភាសា design ថ្មីរបស់ក្រុមហ៊ុន Kia ណាដែលចេញមកគឺទំនើបយើងមើលមកគឺទំនើបហើយ premium ទៀតអញ្ចឹងពាក់ព័ន្ធជាមួយនឹងការរចនាផ្នែកខាងមុខអីដែលខ្ញុំចាប់អារម្មណ៍ជាងគេដំបូងនោះគឺពាក់ព័ន្ធជាមួយនឹងអំពូល daytime running light របស់វាដែលវា design ឆ្នោតបែបវិញ slim slim អញ្ចឹងណាអញ្ចឹងលាតកាត់តាំងពីផ្នែកសនំជាមុខនឹងមកដល់ពាក់កណ្ដាលនឹងលោខ្លាំងមែនទែនជាពិសេសនៅពេលដែលយើងបើកនៅពេលយប់ពេលកន្លែងលឿងអត់អីគឺស្អាតខ្លាំងហើយពាក់ព័ន្ធជាមួយនឹងសនំឆ្កៀងមុខរបស់វាវិញគឺជាប្រភេទ LED ដែលវាមានមុខងារបិទបើកអូតូរ៉េតាមចង្កូតអូតូទៀតលោខ្លាំងមែនទែនអញ្ចឹងផ្នែកខាងមុខនេះប៉ាណារបស់វាគឺបែបអលងស្រិលអញ្ចឹងណាដោយសារតែវាជាប្រភេទឡានអគ្គិសនីហើយផ្នែកខាងមុខនេះដែរក៏មានបំពាក់ sensor ចំនួន6គ្រាប់ដែរអញ្ចឹងក្រៅពី sensor វាក៏មានកាមេរ៉ាផ្នែកខាងមុខមួយគ្រាប់ដែរដែលកាមេរ៉ានេះគឺជាប្រព័ន្ធកាមេរ៉ា360 degree ដែលចាំតិចទៀតចូលទៅខាងក្នុងចាំខ្ញុំបង្ហាញអូខេអញ្ចឹងងាកមកមើលនៅផ្នែកចំហៀងវិញពាក់ព័ន្ធជាមួយនឹង Kia EV5 នេះគឺវាប្រើយ៉ាងកង់ទំហំ18 inch ដែលការរចនារបស់វាគឺបែបមើលទៅបែប aerodynamic ណាដោយសារតែវាត្រូវការខ្លាំងមែនទែនជាមួយនឹងកម្រិតមួយខ្យល់ aerodynamic នេះព្រោះដោយសារតែការរចនារបស់វាយើងមើលមកគឺធំអញ្ចឹងវាត្រូវការចំណុចនេះមែនទែនហើយពាក់ព័ន្ធជាមួយនឹង body កង់របស់វាវិញក៏ highlight ជាមួយនឹងពណ៌ខ្មៅលោងដែលស៊ីជាមួយនឹងតួខ្លួនពណ៌ប្រផេះនេះដែរអញ្ចឹងពាក់ព័ន្ធជាមួយនឹងកញ្ចក់ចំហៀងវិញកញ្ចក់ចំហៀងនេះគឺក្តោបអូតូហើយនៅលើនេះមានប្រកបសញ្ញា LED មានកាមេរ៉ាហើយក៏មានមុខងារ blind spot ដែរយំទៅមានម៉ាសេតតមកទៀតពាក់ព័ន្ធជាមួយនឹងដៃទ្វារអញ្ចឹងដៃទ្វាររបស់វានេះគឺជាប្រភេទលិបចេញចូលអញ្ចឹងណាដែលវារៀបស្មើជាមួយនឹងតួខ្លួនមកហើយពាក់ព័ន្ធជាមួយនឹងដៃទ្វារនេះវាក៏ជួយជាមួយនឹងកម្រិតមុខខ្យល់ aerodynamic ដែរអញ្ចឹងដោយសារតែឡាននេះវាជាប្រភេទ SUV លក្ខណៈគ្រួសារអញ្ចឹងណាអញ្ចឹងនៅលើដំបូលរបស់វានេះក៏មានជាមួយនឹងជើងថ្មសម្រាប់ហើយយើងអាចចាប់បានបន្ថែមបានដែរងាកមកមើលផ្នែកខាងក្រោយវិញការរចនារបស់វាក៏ចាប់អារម្មណ៍ដែរជាពិសេសទៅលើ stop របស់វាណាដែលជាប្រភេទ LED ហើយរចនាលាតពេញផ្នែកខាងក្រោយហ្នឹងបែប slim យំទៅស្អាតខ្លាំងមែនទែនដូចខ្ញុំនិយាយចឹងជាពិសេសនៅពេលដែលយើងបើកទៅយប់បែបកន្លែងណាត់ខ្លះហ្នឹងភ្លើងចេញមកគឺស្អាតមកហើយផ្នែកខាងក្រោយនេះក៏មានកាមេរ៉ាមកគ្រប់ដែរដែលជាប្រព័ន្ធកាមេរ៉ា360 degree អញ្ចឹងពាក់ព័ន្ធផ្នែកខាងក្រោយនេះក៏ដូចគ្នាដែរ sensor របស់វាគឺ6គ្រាប់ដូចផ្នែកខាងមុខដែរអញ្ចឹងស្របទាំងអស់12គ្រាប់អញ្ចឹងចំណុចមួយទៀតដែលខ្ញុំគិតថាវាជា option ពិសេសលើពីឡានអគ្គិសនីផ្សេងទៀតសម្រាប់ Kia EV5 នេះគឺពាក់ព័ន្ធជាមួយនឹងក្លុកខាងក្រោយរបស់វាអញ្ចឹងក្លុកខាងក្រោយរបស់វានេះគឺជាប្រភេទអូតូដូចបងប្អូនឃើញអញ្ចឹងប៉ុន្តែចំណុចដែលពិសេសនោះគឺនេះពាក់ព័ន្ធជាមួយនឹងក្លុកខាងក្រោយនេះអញ្ចឹងក្លុកខាងក្រោយនេះគឺយើងអាចបើកបានដែលយើងអាចបើកធ្វើជាតុកបែបពិកនិចអញ្ចឹងណាអញ្ចឹងសម្រាប់យើងប្រើជាលក្ខណៈគ្រួសារយើងជិះទៅលេង trip ដើរលេងកំសាន្តអីពិកនិចដាក់តុកចេញមកធានាថាអែមស្រួលខ្លាំងមែនទែនហើយពាក់ព័ន្ធជាមួយនឹងទំហំគ្រប់ក្រោយរបស់វាវិញក៏ធំដែរគឺយើងអាចដាក់បានចំណុះពី500លីត្រជាងដល់ទៅ1700លីត្រជាងដោយសារតែយើងអាចបត់កៅអីជួរទី2បានដែរហើយពាក់ព័ន្ធជាមួយនឹងគ្រប់នេះក៏វាមាន2ជាន់ដែរអញ្ចឹងផ្នែកខាងមុខនេះក៏យើងអាចដាក់អីវ៉ាន់បានបន្ថែមទៀតដែរយំទៅគឺធំខ្លាំងមែនទែនអញ្ចឹង space របស់វានេះមិនត្រឹមតែទំហំគ្រប់ខាងក្រោយទេសូម្បីតែកៅអីខាងក្នុងក៏ធំដែរចូលទៅមើលមួយខ្ញុំទាំងអស់គ្នាសូមបញ្ជាក់ថា Kia EV5 នេះគឺវាមានប្រវែងតួខ្លួន 4.6 ម៉ែត្រតតឹង 1.8 ម៉ែត្រហើយមានកម្ពស់ 1.7 ម៉ែត្រនិងកម្រិតពីកង់មុខទៅកង់ក្រោយហ្នឹងគឺ 2.7 ម៉ែត្រអូខេអញ្ចឹងចូលមកដល់ផ្នែកខាងក្នុងនេះគឺប្លែកខ្លាំងមែនទែនដោយសារតែ Kia EV5 នេះការរៀបចំការ design របស់វាគឺប្លែកខុសពីឡានអគ្គិសនីផ្សេងទៀតណា
ហើយមើលទៅគឺគួរឲ្យចាប់អារម្មណ៍មែនទែនហើយក៏ទំនើបដែរហើយអីដែលខ្ញុំចាប់អារម្មណ៍ជាងគេគឺការ design មកព្រោះថាការ design របស់វាចូលមកភ្លាមគ្រាន់តែចូលមកភ្លាមមើលទៅដូចឡាន off road ចឹងហើយទាំងយើងទីតាំងដែលយើងអង្គុយគឺខ្ពស់ផុតពីដីមើលដបូឡានមើលអីស្តៀងឡង់សើចឹងយកទៅស្តៀងឡាន off road ចឹងប៉ុន្តែជាក់ស្ដែងវាជាឡានគេស្នេហ៍ដែរទំនើបមួយអញ្ចឹងមកពាក់ព័ន្ធជាមួយនឹងអេក្រង់របស់វាគឺដាក់លាតពេញលើតាប្លូនេះហ្មងដែលជាប្រភេទ counter digital និងអេក្រង់កំសាន្ត touch screen ផ្នែកកណ្ដាលអេក្រង់កំសាន្តនេះគឺយើងអាចភ្ជាប់ជាមួយនឹង Apple CarPlay បានហើយនៅលើនេះក៏យើងអាចស្រេទៅលើមុខងារជាច្រើនហើយប្រព័ន្ធម៉ាស៊ីនត្រជាក់របស់វាគឺដាក់នៅសងខាងនៅចំចន្លោះកណ្ដាលសងខាងអេក្រង់ទាំងពីរហ្នឹងហើយយើងក៏អាចស្រេជាមួយនឹងប៊ូតុងផ្នែកកណ្ដាលនេះបានដែរយោងទៅការរៀបចំ layout របស់វាគឺស្អាតខ្លាំងមែនទែនអញ្ចឹងចំពោះអេក្រង់កំសាន្តផ្នែកកណ្ដាលនេះទំហំរបស់វាគឺ 12.3 inch ហើយកុងទ័ររបស់វានេះក៏ទំហំ 12.3 inch ដែរយោងទៅគឺធំងាយស្រួលមើលខ្លាំងមែនទែនកាប់ពន់ជាមួយនឹងដៃចកោតវិញការរចនារបស់វាគឺប្លែកហើយស្អាតចឹងណាអញ្ចឹងអានេះវាជាភាសា design ថ្មីរបស់គេដែលយើងមើលទៅគឺស្អាតហើយទំនើបមែនទែនហើយអីដែលខ្ញុំចាប់អារម្មណ៍នៅលើដៃចកោតនេះគឺវាមាន try mode ប៊ូតុង try mode នេះគឺយើងអាចចុចដើម្បីសេរី try mode បានរហូតដល់ទៅ4 try mode ដោយក្នុងនោះវាមាន eco មាន normal មាន sport ហើយមាន snow អញ្ចឹង4 driving mode នៅលើដៃចកោតនេះតដែលយើងក៏អាចបញ្ជាទៅលើមុខងារមួយចំនួនទៀតដូចជា cruise control ចាប់កន្លងផ្លូវចាប់កលៀតសុវត្ថិភាពហើយក៏មានមុខងារ voice command ផងដែរអញ្ចឹងងាយស្រួលខ្លាំងមែនទែនអញ្ចឹងនៅលើដៃចកោតនេះដែរក៏មានជាមួយនឹង pedal shift ចំនួន2ដែរប៉ុន្តែគាត់ថា pedal shift នេះគឺយើង control ទៅលើកម្រិតប្រាំង regenerative braking របស់វាអញ្ចឹងកម្រិតខ្លាំងខ្សោយអីទៅតាមតម្រូវការក៏ដូចជាចំណងចំណូលចិត្តរបស់យើងរៀងខ្លួនអញ្ចឹងទៅអញ្ចឹងពាក់ព័ន្ធជាមួយនឹងចកោតលេខរបស់វានេះក៏ជាប្រភេទ electronic ដែរដែលដាក់ជាប់ជាមួយនឹងកលំដៃចកោតអញ្ចឹងណាហើយនៅលើនេះគឺយើងគ្រាន់តែបវលទៅមុខទៅវានឹងចូល D បវលមកក្រោយវានឹងចូល O វិញហើយពាក់ព័ន្ធជាមួយនឹងប៊ូតុង start stop របស់វាក៏លយដែរដាក់ជាប់ជាមួយនឹងចកេះលេខហ្នឹងហ្មងយល់ទៅលយខ្លាំងមែនទែនពាក់ព័ន្ធជាមួយនឹងកៅអីដែលខ្ញុំកំពុងតែអង្គុយវិញអញ្ចឹងឡានដែលខ្ញុំកំពុងតែមកហាយនេះគឺ option របស់វាគឺ 720V ដែលកៅអីខាងក្នុងនេះគឺជាប្រភេទកៅអីស្បែកសុទ្ធហើយផ្នែកតកុងនេះគឺយើងអាចចុចសេរីអូតូបានហើយក្នុងហ្នឹងវាថែមទាំងមានមុខងារក្តារត្រជាក់ហើយមានមុខងារម៉ាស្សាទៀតហើយចំពោះអ្នកដំណើរខាងមុខនេះមានត្រឹមតែក្តារត្រជាក់ប៉ុណ្ណោះអញ្ចឹងពាក់ព័ន្ធជាមួយនឹង layout កៅអីនេះវា design ដូច3កៅអីចឹងដោយសារតែទំហំតឹងវាធំចឹងណាប៉ុន្តែជាក់ស្ដែងហ្មងផ្នែកក្តារនេះគឺវាមានកប៉ាល់មួយទៀតដែលយើងអាចដាក់ទូរស័ព្ទដាក់អីចឹងទៅខ្ញុំទៅងាយស្រួលដែរពាក់ព័ន្ធជាមួយនឹង Kia EV5 នេះតមកផ្នែកកណ្ដាលនេះទៀតវាក៏មានជាមួយនឹងរន្ធសាកថ្ម USB-C ហើយមានកន្លែងដាក់កាតទឹកក៏ដូចជាមានប៊ូតុងមុខងារមួយចំនួនដូចជាចុចមើលកាមេរ៉ា360ដឺក្រេដែលខ្ញុំបាននិយាយមិញអញ្ចឹងហើយពាក់ព័ន្ធជាមួយនឹងកម្រិតរូបភាពវិញគឺច្បាស់ខ្លាំងមែនទែនដែលក្នុងហ្នឹងគឺវាមានខ្សែបន្ទាត់រ៉េតាមចង្កូតក៏ដូចជាយើងអាចសេរីឆ្វេងស្ដាំបវលមើលជុំវិញឡានបានយោងទៅគឺងាយស្រួលមើលខ្លាំងមែនទែនហើយក្បែរហ្នឹងក៏មានជាមួយនឹងប៊ូតុងជំនួយការចុចចតអូតូដែរយំទៅគឺទំនើបខ្លាំង EV5 នេះហើយបន្ថែមពីនឹងទៀតវាក៏មានជាមួយនឹងប្រព័ន្ធប្រាំង Auto Hold ក៏ដូចជាប្រព័ន្ធជំនួយពេលដែលយើងចុះចំណោតផងដែរបន្ថែមពីនឹងទៀតសម្រាប់គេ EV5 នេះវាក៏មានបំពាក់ជាមួយនឹងដបូកញ្ចក់ធំដែលយើងអាចចុចបើកអូតូបានដែរយំទៅដបូកញ្ចក់របស់វាគឺធំខ្លាំងមែនទែនហើយយើងអាចបើកដល់ក្រោយអញ្ចឹងណាសម្រាប់អ្នកដែលចូលចិត្តបែបភ្លឺចឹងចូលមកក្នុង cabin ឬក៏ enjoy ជាមួយនឹងធម្មជាតិអីហ្នឹងគឺត្រូវមែនទែនបន្ថែមពីនឹងទៀតសម្រាប់គេ EV5 ដែលជា option 720V នេះក៏វាមានជាមួយនឹងកុងទ័របាញ់លើកញ្ចក់ហើយវាមានជាមួយនឹង wireless charge ក៏ដូចជាមានរន្ធ USB នៅលើកៅអីសម្រាប់អ្នកដំណើរខាងក្រោយដើម្បីអាចសាកថ្មទូរស័ព្ទបានអញ្ចឹងណាអញ្ចឹង option នេះគឺពិសេសសម្រាប់ model 720V ខណៈដែល model 530 lens ដែលខ្ញុំបង្ហាញមិញហ្នឹងគឺអត់មានទេសូមបញ្ជាក់ថាចំពោះ option 530 lens កៅអីរបស់វាគឺបែបប្រភេទកណាត់លីជាមួយនឹងស្បែកអញ្ចឹងណាហើយវាអត់មានមុខងារ massage ក៏ដូចជាអត់មានកៅអីត្រជាក់អីអញ្ចឹងពាក់ព័ន្ធជាមួយនឹង option 720V នេះគឺវាមាន option លើជាងអញ្ចឹងទៅហើយវាទំនើបជាងអូខេអញ្ចឹងចូលមកដល់កៅអីផ្នែកខាងក្រោយនេះវិញគឺតលីខ្លាំងមែនទែនដូចខ្ញុំនិយាយមិញអញ្ចឹងថាគេ EV5 នេះវាជា SUV ដែលផ្ដល់នៅទំហំផ្នែកខាងក្នុងធំតលីអញ្ចឹងណាអញ្ចឹងខ្ញុំ 1.80 មើលកន្លែងដាក់ជើងក្បាលអីក៏សល់ច្រើនយំទៅគឺ space តលីខ្លាំងមែនទែនផ្នែកខាងក្រោយនេះអាចអង្គុយបាន3នាក់មក comfort ហ្មងយំទៅ comfort ខ្លាំងមែនទែនអញ្ចឹងពាក់ព័ន្ធជាមួយនឹងកៅអីផ្នែកខាងក្រោយនេះអីដែលសំខាន់នៅផ្នែកខាងក្រោយនេះយើងមានកន្លែងដាក់ដៃកន្លែងដាក់កៅទឹកហើយចំណុចដែលពិសេសមួយទៀតគឺពាក់ព័ន្ធជាមួយផ្នែកខាងមុខនេះអញ្ចឹងផ្នែកខាងមុខនេះគឺយើងមានប្រអប់មួយប្រអប់ហ្នឹងមិនត្រឹមតែយើងអាចប្រើជាប្រអប់ត្រជាក់បានទេយើងថែមប្រើជាប្រអប់ក្តៅបានទៀតអញ្ចឹងវាមានមុខងារក្តៅត្រជាក់ក្នុងហ្នឹងស្រាប់អញ្ចឹងយើងចង់ Class C ឬចង់ក្តៅអីក៏បានដែរនៅក្នុងនេះអញ្ចឹងណាហើយចំណុចដែលពិសេសនៅផ្នែកខាងក្រោយហ្នឹងមួយទៀតគឺពាក់ព័ន្ធជាមួយនឹងនេះអញ្ចឹងផ្នែកអ្នកដំណើរខាងស្ដាំខាងក្រោយនេះគឺយើងមានតុកបត់មួយដែរដែលវាចេញពីកៅអីផ្នែកខាងមុខអញ្ចឹងណាអញ្ចឹងសម្រាប់អ្នកដំណើរផ្នែកខាងក្រោយនេះគឺមានភាពងាយស្រួលមែនទែនអូថាយើងចង់ធ្វើការក៏បានដែរដោយសារតែតុកនេះយើងអាចដាក់ laptop បានហើយដូចខ្ញុំនិយាយមកអញ្ចឹងវាមានរន្ធ USB សម្រាប់សាកថ្មមួយដែរនៅផ្នែកជាប់កៅអីនេះអញ្ចឹងបន្ថែមពីហ្នឹងគាត់ក៏អាចអង្គុយញ៉ាំអីនៅណែបានដែរដោយសារតែនៅណែមានប្រអប់ Class C ទឹកដែរអញ្ចឹងណា
អញ្ចឹងគឺមានភាពងាយស្រួលខ្លាំងមែនទែនអូខេអញ្ចឹងឥឡូវនេះខ្ញុំកំពុងតែបើកជាមួយនឹងឡានអគ្គិសនី Kia EV5 អញ្ចឹងបែបផងជាមួយនឹង first impression ចូលមកគឺងាយស្រួលមើលផ្លូវខ្លាំងមែនទែនដោយសារតែឡាននេះជាប្រភេទឡានទូខ្ពស់យើងអង្គុយគឺផុតពីដីការមើលផ្លូវផ្នែកខាងមុខផ្នែកចំមៀងផ្នែកខាងក្រោយគឺងាយស្រួលមើលខ្លាំងមែនទែនមកជុំឡានហើយអីដែលពិសេសមាន sensor មុខ6គ្រាប់ខាងក្រោយ6គ្រាប់ទាំងអស់12គ្រាប់ហើយមានប្រព័ន្ធ360 degree ទៀតអញ្ចឹងសម្រាប់ការប្រើនៅក្នុងក្រុងខ្ញុំគាត់ថាគឺងាយស្រួលខ្លាំងមែនទែនបែបផងជាមួយនឹង performance របស់វាវិញឡាននេះដូចខ្ញុំបាននិយាយមកអញ្ចឹងគឺវាប្រើម៉ូទ័រអគ្គិសនី1ហើយនឹងប៉ុង1ហើយកម្លាំងរបស់វាគឺ218សេះកម្លាំងរមូល310ញូតនម៉ែត្រអញ្ចឹងកម្រិត performance ប៉ុណ្នេះអាចនិយាយបានថាជាស្តង់ដារមួយហើយសម្រាប់ឡានអគ្គិសនីដែលប្រើម៉ូទ័រអគ្គិសនី1ណាល្បាក់ខ្ទង់កម្លាំង210សេះល្បាក់កម្លាំងរមូល300ជើងហ្នឹងគឺអាចនិយាយបានថាជាស្តង់ដារមួយហើយបើនិយាយពីកម្រិតសន្ទុះល្បឿនវិញគឺស្ទុះខ្ញុំទៅជន់បានឈន់បានហ្មងហើយដូចខ្ញុំបានបង្ហាញដែរដោយសារតែវាមាន sport mode អញ្ចឹងណាអញ្ចឹង mode របស់វាគឺយើងអាចចុចសេរីនៅលើដៃឆ្កួតបានវាមាន eco មាន normal មាន sport អីចឹងទៅអញ្ចឹងនៅពេលដែលចុចចូល sport សន្ទូលរបស់វាគឺកាន់តែស្ទុះយូរទៅគឺជន់ឡើងជន់ឡើងហ្មងហើយអីដែលខ្ញុំពេញចិត្តមួយទៀតនោះគឺពាក់ព័ន្ធជាមួយនឹង head up display របស់វាកុំទៅបាញ់លើកញ្ចក់របស់វាហ្នឹងវាបង្ហាញមកគឺធំយើងងាយស្រួលមើលអញ្ចឹងណាហើយនៅលើបន្ថែមពីល្បឿនដែលវាបានបង្ហាញហ្នឹងក៏វាបានបង្ហាញពីស្លាកសញ្ញាចរាចរណ៍ដែរដោយសារតែឡាននេះវាមានមុខងារចាប់ស្លាកសញ្ញាចរាចរណ៍ដែរអញ្ចឹងឧទាហរណ៍ថាស្លាកល្បឿន40 60អីគឺវានឹងបង្ហាញឲ្យយើងឃើញហ្មងបន្ថែមពីនឹងទៀតបើយើងនិយាយពីកម្រិត Comfort វិញកម្រិត Comfort ខ្ញុំអាចឲ្យ9ពិន្ទុលើ10បានចំពោះ KEV5 មួយនេះបើនិយាយពីប្រព័ន្ធជើងក្រោមគឺហាប់ណែនហើយ Comfort មែនទែនហើយមួយទៀតនោះគឺពាក់ព័ន្ធជាមួយនឹងកៅអីអញ្ចឹងណាអញ្ចឹងកៅអីរបស់វាក៏ខ្ញុំពេញចិត្តដែរដោយសារតែវាមានទាំងមុខងារក្តៅត្រជាក់ហើយវាមានម៉ាសាទៀតហើយ memory seat ទៀតយន្តទៅមានម៉ាសេតមក complete អត់ឲ្យខ្វះហ្មងអូខេយន្តទៅគឺ smooth ខ្លាំងមែនទែនសម្រាប់ performance លើឡានអាគេ EV5 មួយនេះអញ្ចឹងក្រៅពី performance ក្រៅពីភាពធំទូលាយ comfort អីហ្នឹងពាក់ព័ន្ធជាមួយនឹង safety feature ក៏វាមានច្រើនដែរអញ្ចឹង safety feature នៅលើ Kia EV5 នេះវាមានទាំង adaptive cruise control វាមានប្រាំង auto វាមានចាប់កន្លងផ្លូវវាមាន lane departure warning មានច្រើនយំទៅសេរីគម្រិតសុវត្ថិភាពពីឡានខាងមុខឡានយើងឯហ្នឹងក៏មានដែរហើយនៅលើនេះបន្ថែមពីហ្នឹងវាក៏មានជាមួយនឹងចូលចតអូតូដែរអូខេពីហ្នឹងទៀតបើយើងនិយាយពីប្រព័ន្ធប្រាំងវិញឡានមួយនេះវាមាន ABS EBD BA មានប្រព័ន្ធទប់លំនឹង TCS ESC A មានមក complete អញ្ចឹង option មួយចំនួនទៀតដែលមានបំពាក់នៅលើឡាននេះដែរដូចជាមុខងារវាស់សម្ពាធខ្យល់កង់ហើយបន្ថែមពីហ្នឹងប្រព័ន្ធជាមួយនឹងសោរបស់វាសោរបស់វានេះក៏វាមានជាមួយនឹងមុខងារបញ្ជាចេញចូលពីចំណតអូតូដែរដែលយើងអាចបញ្ជាបាននៅលើសោរនឹងអញ្ចឹងណាអញ្ចឹងគឺវៃឆ្លាតមែនទែនសម្រាប់ Kia EV5 មួយនេះអញ្ចឹងបើយើងនិយាយពីចំណាយបើកបោវិញដូចខ្ញុំបានបញ្ជាក់មកពីខាងដើមដែរពាក់ព័ន្ធជាមួយនឹង Kia EV5 ដែលជា option 720 V នេះសាកភ្លើងមកពេញគឺយើងអាចជិះបាន720 km ហើយពាក់ព័ន្ធជាមួយនឹងចំណាយបើកបោរបស់វាក៏វាមានបញ្ហានៅលើ counter របស់វាដែរអញ្ចឹងងាយស្រួលមែនទែនហើយខ្ញុំតសើ Kia ដែលវាអាចធ្វើបានល្អដល់ថ្នាក់ហ្នឹងណាអញ្ចឹងឡាន SUV មិនត្រឹមតែការរចនារូបរាងផ្នែកខាងក្រៅស្អាតទេសូម្បីតែ option ដែលបំពាក់មកក៏ច្រើនហើយបើយើងនិយាយពីចំណាយបើកបោវិញក៏បានឆ្ងាយដែរអញ្ចឹងបើយើងងាកទៅមើលតម្លៃឡាន SUV អគ្គិសនីដែលផាកផែគ្នាមាន option ផែគ្នាចំណាយបើកបោប្រហែលគ្នាខ្ញុំគិតថាប្រហែលជាអត់ងាយទេអត់ងាយជាមួយនឹងតម្លៃដូច Kia EV5 នេះទេអាចថាលើសពីខ្ទង់20,000-30,000 ដុល្លារអញ្ចឹងទៅប៉ុន្តែសម្រាប់ Kia EV5 នេះឲ្យ option មកទាំង performance ទាំងអីគឺអែមខ្លាំងមែនទែនបើនិយាយទៅសម្រាប់បងប្អូនដែលគាត់មានតម្រូវការឡានអគ្គិសនីគាត់ចង់បានទំនើបប៉ុន្តែមិនឲ្យលើសលប់ណាមានន័យថាទំនើបដែរប៉ុន្តែងាយស្រួលប្រើហើយកាប៊ីនខាងក្នុងធំទូលាយ comfort អីខ្ញុំគាត់ថាប្រចាំណា Kia EV5 នេះគឺត្រូវច្រើនអូខេអញ្ចឹងសរុបមកវិញនេះគឺជាអ្វីដែលបងប្អូនគាត់ដឹងពីឡាន SUV អគ្គិសនី Kia EV5 សេរីថ្មីអញ្ចឹងសម្រាប់ខ្ញុំផ្ទាល់ខ្ញុំគាត់ថាវាជា SUV អគ្គិសនីដែលផ្ដល់ឲ្យនៅ option ច្រើនណាស់ណាហើយមួយទៀតពាក់ព័ន្ធជាមួយនឹងការរចនារូបរាងផ្នែកខាងក្រៅរបស់វាមើលទៅក៏តាក់ចិត្តខ្លាំងដែរហើយពាក់ព័ន្ធជាមួយនឹងចម្ងាយក៏វាបើកបានឆ្ងាយហើយតម្លៃក៏សមរម្យទៀតអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការឡានអគ្គិសនីខ្ញុំ recommend ឡាស់មួយនេះមែនទែនសូមបញ្ជាក់ដែរថារាល់ការទិញឡានអគ្គិសនីពី showroom នាំវ៉ាន់ EV បងប្អូននឹងទទួលបានទំនុកចិត្ត 100% បូករួមទាំងការធានារយៈពេល5ឆ្នាំទៅលើសេវាកម្ម
មថែទាំអាគុយនិងម៉ូទ័រខាង Number 1 EV ក៏មានយានដ្ឋានជួសជុលផ្ទាល់ខ្លួនមានទីតាំងប៉ាត់ប្រកបនិងមានជាងជំនាញច្បាស់លាស់ទៅលើឯកទេសឡានអគ្គិសនីហ្មងហើយថែមទាំងមានសេវាកម្មសង្គ្រោះឡានខូចតាមផ្លូវនឹងទូទាំងប្រទេស24ម៉ោងទៀតផងចំពោះបងប្អូនដែលចាប់អារម្មណ៍អាចអញ្ជើញទៅមើលឡានដែលផ្ទាល់បានហើយក៏អាចបើកបោះសាកល្បងដែលផ្ទាល់បានដែរពាក់ព័ន្ធជាមួយនឹងតម្លៃ option ក៏ដូចជារយៈពេលធានាអីបងប្អូនអាចតាក់ទងទៅកាន់ផ្នែកលក់របស់ Showroom Number 1 EV ដើម្បីពិភាក្សាដែលផ្ទាល់បានសម្រាប់ទីតាំងវិញគឺស្ថិតនៅក្បែរ Stop កោះដូងនៅលើមហាវិថីម៉ៅសេតុងឬអាចទំនាក់ទំនងតាមលេខទូរស័ព្ទនៅលើអេក្រង់អូខេអញ្ចឹងចំពោះបងប្អូនវិញយកយ៉ាងណាដែរពី SUV អគ្គិសនីមួយនេះជួយ Comment នៅខាងក្រោមផងពេលខ្ញុំបាទសេឡុងអរគុណសម្រាប់ការទស្សនាហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត